ពិសេសទី95ផែនទី2ទូគូពិសេសចានៅក្នុងគូនេះគឺខ្សែទឹកខាងក្នុងសព្រួញពេជ្រអញ្ជើញមកពីខាងព្រៃវែងចាវាលព្រៅពោរៀងឧបត្ថម្ភពីសំណាក់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីចាសម្ដេចលោកបានសម្ដេចក្រឡាហោមលោកបានឧបត្ថម្ភទូកដែលមានឈ្មោះថាសព្រួញពេជ្រខ្សែទឹកខាងក្នុងដែលមានឯកស្ថានពណ៌ក្រហមស្រស់ចុងចង្វាពណ៌សរំលេចដោយមួកពណ៌សទូកខ្សែទឹកខាងក្រៅគឺជាទូកដែលមានឈ្មោះថាកំពូលពេជ្រទាបាញ់សែនជ័យចាជាទូកឧបត្ថម្ភដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីទាបាញ់ចារដ្ឋមន្ត្រីក្រសួងការពារជាតិជាមួយនឹងឯកឧត្តមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រគៀប្រកាត់គ្នាប្រគៀប្រកាត់គ្នាមែនតែនតែម្ដងសភនភាពមួយយ៉ាងម្នាក់ចាមួយយ៉ាងម្នាក់មួយក្រហមមួយត្រួយជ័យខ្ចីចាបៃតងខ្ចីស្រស់ល្អឯកតែម្ដងមួយយ៉ាងម្នាក់លបឿននៅពេលនេះប្រហាក់ប្រហែលគ្នាទេអាចថាខ្សែទឹកខាងក្នុងបើសិនជាតាមបន្តិចទៀតតាន់ខ្សែទឹកខាងក្រៅខ្សែទឹកខាងក្នុងទូកដែលមានឈ្មោះថាសព្រុញពេជ្រឯកសណ្ឋានពណ៌ក្រហមកំពុងតែប្រគៀប្រកាត់គ្នាប៉ុន្តែខ្សែទឹកខាងក្រៅហាក់ដូចជាមានប្រៀបជាងបន្តិចកំពូលពេជ្រទាបាញ់សែនជ័យខ្សែទឹកខាងក្រៅទទួលបានជ័យជំនះអំពិលឃុំព្រៃដំបូកស្រុកស្រីសន្ធរខេត្តកំពង់ចាមសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះលោកអង្គញាសនសុកណានិងលោកជំទាវដែលបានឧបត្ថម្ភចាក៏ដូចជាសូមថ្លែងអំណរគុណលោកអង្គញានិងលោកជំទាវផងដែរដែលបានឧបត្ថម្ភនៅថវិកាចំនួន1000ដុល្លារសហរដ្ឋអាមេរិកចាសូមថ្លែងអំណរគុណឯកឧត្តមនាងចាំសូមជម្រាបជូនទូគូជាបន្តគឺគូទី95ទូគូពិសេសដែលខ្សែទឹកខាងក្នុងគឺជាទូកដែលមានឈ្មោះថាកំពូលពេជ្រទាបាញ់សែនជ័យដែលកាលពីជើងទី1ឈ្នះម្ដងហើយបដូរមកនៅខ្សែទឹកខាងក្នុងវិញម្ដងជាមួយនឹងសព្រួញពេជ្ររបស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីគឺការជើងទី1ក៏ឈ្នះដែរកំពូលពេជ្រទាបាញ់សែនជ័យរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីទាបាញ់ចានិងឯកឧត្តមចាជាមួយនឹងសម្ដេចក្រឡាហោមឧបនាយករដ្ឋមន្ត្រីចាសខេងឃើញថា